ក្រុងប៉េកាំងនឹងកោះតៃវ៉ាន់មីសតែនឹងផ្ទុះសង្គ្រាមដាក់គ្នាមួយប្រៅដោយយន្តហោះយោធាចិនបានរំលោភដែនអាកាសតៃវ៉ាន់ដោយច្រើនមិនធ្លាប់មានការពីថ្ងៃអង្គារទី15មិថុនាពី2006កងយន្តហោះយោធាតបអាកាសចិនជិត30គ្រឿងក្នុងនោះខ្លះជាយន្តហោះចម្បាំងផងខ្លះទៀតគឺជាយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរផងបានហោះរំលោភចូលដែនអាកាសរបស់តៃវ៉ាន់នេះបើតាមការជួលដំណឹងរបស់រដ្ឋាភិបាលតៃវ៉ាន់ដែលបញ្ជា
ដែលនឹងចូលកាន់តែគៀកព្រំដែនអាកាសតំបន់ប៉ែកនិរតីនេះក៏តាមតែពីចូលឆ្នាំ2021មកហើយនេះចិនបានបំបែកឯកតកម្មថ្មីបើតាមសេចក្តីជូនដំណឹងជាសាធារណៈរបស់ក្រសួងការពារជាតិតៃវ៉ាន់បានឲ្យដឹងថាចិនបានបញ្ជូនកងយន្តហោះយោធានៅតបអាកាសចំនួន 24 មិថុនាម្សិលមិញនេះចិនពុំទាន់បញ្ចេញប្រតិកម្មអ្វីទាក់ទងនឹងសកម្មភាពយោធារបស់ខ្លួនទេប៉ុន្តែហេតុការណ៍នេះវាបានកើតឡើងតែពីថ្ងៃក្រោយសេចក្តីសម្រេចជាប្រវត្តិសាស្ត្ររបស់ក្រុមប្រទេសមហាឧស្សាហកម្មទាំង 7ឬហៅថា G7 បានគូបញ្ជាអំពីភាពចាំបាច់នៃការរក្សាសន្តិភាពនិងស្ថិរភាពតំបន់ដែនសមុទ្រតៃវ៉ាន់សេចក្តីថ្លែងការណ៍រួមG7 ដែលជាអាណាគតអនុរដ្ឋមន្ត្រីក្រសួងការបរទេសទទួលបន្ទុកកិច្ចការអាស៊ីបានអះអាងថាប្រធានាធិបតីអាមេរិកជូបៃដិននឹងបន្តពង្រឹងទំនាក់ទំនងជាមួយតៃវ៉ាន់ឱ្យបានកាន់តែខ្លាំងនិងស្អិតរមួតខ្លាំងជាងពេលមិនធ្លាប់មានគឺចាប់តាំងពីឆ្នាំ1949ចាប់ពីឆ្នាំដែលអាមេរិកបានប្រកាសទទួលស្គាល់គោលការណ៍ចិនតែមួយនិងភ្ជាប់ទំនាក់ទំនងការទូតជាមួយប៉េកាំងមក បានន័យថាអាមេរិកនឹងអាចសាររើកិច្ចព្រមព្រៀងជាមួយចិនជំវិញបញ្ហាដល់រសាបនេះឡើងវិញមន្ត្រីទូតពោពេញទៅដោយបទពិសោធន៍រូបនេះមិនបានបញ្ជាក់លម្អិតត្រង់ចំណុចនេះទេ ដោយឡែកយើងងាកមកជម្រាបជូននៅព័ត៌មានភូមិមានឯវិញសវនាការសំណុំរឿងអ្នកស្រីអងសានសុជីចាប់ផ្ដើមជាមួយនឹងការរៀបរៀងអ្នកកាសែតមិនអោយចូលសវនាការការជំនុំជម្រះក្តីប្រឆាំងអ្នកស្រីអងសានសុជីមេដឹកនាំរដ្ឋាភិបាលជាប់ឆ្នោតកាលពីថ្ងៃទី 8 ខែវិច្ឆិកាឆ្នាំ 2020បានចាប់ផ្ដើមបើកសវនាការរយៈពេល 2 ថ្ងៃគឺពីថ្ងៃទី 14ដល់ថ្ងៃទី 15មិថុនាលើសំណុំរឿងចំនួន 6 បទដែលនាំអោយលោកស្រីប្រឈមមុខអាចមានទោសដល់ 5
ក្នុងសំណុំរឿងនេះមន្ត្រីរបស់អ្នកស្រីអងសានសុជីបាននិយាយថាខ្លួនលោកស្រីស៊ូជីផ្ទាល់ត្រូវបានចាប់ចោតពីបទរំលោភច្បាប់ពាណិជ្ជកម្មរបស់រដ្ឋនៅថ្ងៃទី15មិថុនាបើតាមបណ្ដាញសារព័ត៌មាន BBC បានចុះផ្សាយសវនាការជំនុំជម្រះក្តីនេះថាតុលាការភូមិមានលើកឡើងសំណុំរឿងការទទួលប្រាក់សំណូកប្រឆាំងលោកស្រីអងសានសុជីដែលមានទឹកប្រាក់60ម៉ឺនដុល្លារនិងការចោទថាអ្នកស្រីទទួលប្រាក់សំណូកមួយទៀតគឺមាសទម្ងន់11គីឡូក្រ
ក្នុងថ្ងៃនោះដែរសវនាការប្រព្រឹត្តទៅដោយសំណុំរឿងពាក់ព័ន្ធនឹងការនាំចូលវិសុទ្ធតោងហើយសាក់សីម្នាក់ដែលជាប៉ូលីសស្រីត្រូវបានហៅឲ្យឡើងតុលាការដើម្បីបង្ហាញភស្តុតាងប្រឆាំងនឹងអ្នកស្រីអងសានស៊ីជីមេធាវីរបស់លោកស្រីគឺលោកមីនមិនសបានប្រាប់ទីភ្នាក់ងារសារព័ត៌មានអាអេភីថាសាក់សីទាំងនោះពុំទាន់មានភស្តុតាងជាក់ស្ដែងលាតត្រដាងនៅចំពោះមុខរដ្ឋអាជ្ញានោះទេហើយថាភស្តុតាងទាំងអស់ដែលរកឃើញនៅសម
ហើយបានរៀបចំការប្រកួតនៅក្នុងការជំនុំជម្រះក្តីនេះទេទោះជាអ្នកកសែតទាំងនោះព្យាយាមយ៉ាងណាក៏ដោយមេធាវីរបស់អ្នកស្រីស៊ូជីម្នាក់ទៀតឈ្មោះថាខិនម៉ុងសាបានយល់ថាអ្នកស្រីស៊ូជីមានទឹកមុខស្រស់ស្រាយហើយអ្នកស្រីពុះពៀឡើងសាវនាការដើម្បីតតាំងក្តីរបស់អ្នកស្រីជើងឯកប្រជាធិបតេយ្យតែមួយគត់ណាស៊ីអ្នកស្រីស៊ូជីត្រូវបានរាយការណ៍ថាអ្នកស្រីធ្លាប់ខ្វះស្បៀងអាហារខ្វះបាយម្ហូបទទួលទានប្រចាំថ្
ថាវិការនឹងស្បៀងមួយចំនួនមេធាវីមានមានសរបានប្រាប់អ្នកយកព័ត៌មានថាអ្នកស្រីស៊ូជីពិតជាបានស្នើសុំដូចនេះមែនតាមមេធាវីរូបនេះការជំនុំជម្រះក្តីនេះនឹងអាចធ្វើរហូតដល់ចុងខែកក្កដានៅគណៈសវនាការកំពុងប្រព្រឹត្តនេះប្រជាជនភូមិបានចាប់ដើមធ្វើបាតកម្មនៅតាមដងផ្លូវនានានៅទីក្រុងធំៗដោយពួកគេទាមទារឲ្យពួកយោធាទម្លាក់អំណាចហើយប្រគល់អំណាចឲ្យលោកស្រីស៊ូជីវិញ ទាំងបដាជាច្រើនបានលើកឡើងថាអ្នកស្រីអង្សានសុជីពុំអាចប្រព្រឹត្តអ្វីខុសនឹងច្បាប់ប្រទេសនោះទេហើយថាការចោទប្រកាន់មកលើអ្នកស្រីសុជីគឺជារឿងប្រឌិតរបស់ពួកយោធាបាតកោបានប្រកាសថាពួកគេនៅតែធ្វើបាតកម្មបើទោះជាត្រូវបានពួកយោធាបាញ់បង្ក្រាបជារៀងរាល់ថ្ងៃក៏ដោយជាមួយគ្នានេះ នាយករងអង្គការហ៊ុមមិនរៃវ៉ាន់ប្រចាំអាស៊ីលោកភីរ៉ូប៊ឺសិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកដោយហៅសវនាការនោះថាជារឿងនយោបាយហើយត្រូវតែទម្លាក់ចោលបទប្រឆាំងទាំងឡាយប្រឆាំងនឹងលោកស្រីអង្សានសុជីនិងមន្ត្រីរបស់អ្នកស្រីទាំងអស់ដោយគ្មានលក្ខខណ្ឌចាប់តាំងពីពួកយោធាឡើងកាន់អំណាចនៅរដ្ឋប្រហារគឺយ៉ាងហោចណាស់បាតកោស្លាប់ជាង 862នាក់និងការចាប់ខ្លួនបានកើនឡើងជិត 5000នាក់ នៅក្នុងមហាសន្និបាតនៃគណៈកម្មការមជ្ឈិមបកពលករកូរ៉េខាងជើងប្រមុខដឹកនាំគីមចុងអ៊ុនបានអះអាងថាស្ថានភាពសេដ្ឋកិច្ចបានប្រសើរឡើងបន្តិចហើយប៉ុន្តែជាមួយគ្នានេះលោកគីមក៏បានទទួលស្គាល់ដែរថាកូរ៉េខាងជើងកំពុងឆ្លងកាត់វិបត្តិកង្វះស្បៀងអាហារនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានផ្លូវការរដ្ឋនៅថ្ងៃពុធទី 6 មិថុនាយើងបន្តស្ដាប់អៀងសុកមិញ នៅឆ្នាំ2020វិបត្តិកូវីដ-19នឹងទឹកជំនន់បានធ្វើឲ្យសេដ្ឋកិច្ចកូរ៉េខាងជើងងកកខ្លាំងណាស់តែស្ថានភាពនៅឆ្នាំនេះបានប្រសើរឡើងវិញដោយសកម្មភាពផលិតកម្មឧស្សាហកម្មមានកំណើនចំនួន 2% នេះបើតាមប្រសាសន៍របស់លោកគីមចុងអ៊ុនដែលចុះផ្សាយបន្តដោយទីភ្នាក់ងារសារព័ត៌មានផ្លូវការរដ្ឋនៅថ្ងៃពុធទី 6 មិថុនានេះប៉ុន្តែជាមួយនឹងអំណរលោកគីមចុងអ៊ុនក៏បានទទួលស្គាល់ដែរថា កូរ៉េខាងជើងកំពុងតែឆ្លងកាត់បញ្ហាខ្វះស្បៀងអាហារខ្លាំងស្ថានភាពស្បៀងអាហារជួបការខ្វះខាតបណ្ដាលមកពីកម្មវត្ថុកសិកម្មមិនបានសម្រេចតាមផែនការផលិតផលគ្រាប់ធញ្ញជាតិបានរងការខូចខាតខ្លាំងដោយខ្ចប់ព្យុះកាលពីឆ្នាំទៅដូច្នេះកូរ៉េខាងជើងត្រូវតែអនុម័តវិធានការយ៉ាងណាទប់ស្កាត់កុំឲ្យប្រទេសរងផលវិបាកធ្ងន់ធ្ងរខ្លាំងពីគ្រោះធម្មជាតិបង្កើនទិន្នផលស្រូវត្រូវជាអាទិភាពចម្បងលំដាប់ទី 1របស់បក នេះបើតាមការបញ្ជាក់បន្ថែមរបស់លោកគីមចុងអ៊ុនតាមការពិតវិបត្តិខ្វះស្បៀងមិនមែនជាបញ្ហាថ្មីថ្មោងសម្រាប់កូរ៉េខាងជើងទេទណ្ឌកម្មសេដ្ឋកិច្ចរបស់សហគមន៍អន្តរជាតិដាក់លើភ្ជុងយ៉ាងដែលចេះអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរបានរុញច្រានសេដ្ឋកិច្ចកូរ៉េខាងជើងឲ្យធ្លាក់ដុនដាបនិងធ្វើឲ្យប្រទេសជួបគ្រោះខ្វះស្បៀងធ្ងន់ធ្ងរតាំងតែពីយូរមកហើយក៏ប៉ុន្តែវិបត្តិកូវីដ-19នឹងភាពឯក
ប្រទេសកូរ៉េខាងជើងចុះរួញនឹងកាន់តែលំបាកមួយកម្រិតទៀត
រហូតកាលពីខែមេសាលោកគឹមចុងអ៊ុនបានប្រឡូយម្ដងហើយអំពីគ្រោះខ្វះស្បៀងអាហារដោយបានអំពាវនាវឲ្យថ្នាក់ដឹកនាំបកពលកបើកយុទ្ធនាការជួយប្រជាពលរដ្ឋតាមផែនការសង្គ្រោះគ្រោះទុរភិក្សកាលពីទសវត្សឆ្នាំ1990កើសិបដែលបានសម្លាប់ជីវិតមនុស្សអស់រាប់លាននាក់ បាទតាមការប៉ាន់ស្មានរបស់ការិយាល័យទទួលបន្ទុកមនុស្សធម៌របស់អង្គការសហប្រជាជាតិកូវីដ-19ទំនងជាបានធ្វើឲ្យសត្វរត់យ៉ាងហោច10លាននាក់កន្លះខ្វះស្បៀងអាហារ